ខ្ញុំបាទជាអ្នកច្រៀងជន់ក្រោយតចប់បណ្ដោយជាខ្ញុំមិនឲ្យឃ្លាត ខ្ញុំបាទជាអ្នកច្រៀងជន់ក្រោយតចប់បណ្ដោយមិនឲ្យឃ្លាត ប្រកាសរកស្រីមួយនាងមកច្រៀងទៀត ប្រណិប័តជូនញាតទាំងក្មេងចាស់ឯណា ឆាយអើយអើយឆាយ ដល់ពេលហើយមាននាងចាំអី ចា ចាឯណាឆាយអើយចាអើមាននាងឆាយ ចាដល់ពេលហើយចាមាននាងចាំអី អញ្ជើញមកចាស់ស្រស់ចរណៃ ចាំមកលេងសំដីនឹងស៊ីមកក្តាឆៃ អើយបងអើយបង ហើយឆៃអូន ខ្ញុំស្មានតបងខេវិនហៅអ្នកណាមកច្រៀងអាយ៉ៃ ហើយឆៃ អត់មានប្រាប់ថាដៃគូបងឯងសោះ ចុះគេបង្ហោះ Facebook ថាបងឯងដេកពេទ្យនេះ ខ្ញុំដេកមកផ្លេតហ្នឹង ហើយគេសួរខ្ញុំទៀត គេសួរថាអាឆយអាតស៊ីអាម៉េចហើយ ខ្ញុំថាមិនដឹងអាម៉េចអាម៉ាទេ ខ្ញុំអត់ទាន់បានទៅមើលគាត់ គេថាបងឯងងាប់ ចាំមិនបានអាយុខ្ញុំមកខ្លីដល់ម្លឹងម្នាង អូយលោកឯងលោក ចុះអ្នកណាគេក៏មើងងាយលោកអើយ ស្មាតុនឪណាអាបងណា អូនអកកូនអកអញ្ញាបបាក់ដែរហ្នឹងណា សុំទោសណាលោកឯងលោក មិនគនឹកស្មានថាអញ្ចេះ ចុះហេតុអីក៏មិនប្រាប់ដៃគូ បើថាដៃគូចាស់តើឲ្យដឹងថាចាស់ ហើយនេះក្មេងឲ្យលហក បាទ ហើយគេថាខ្ញុំឯណាស្អី គេ ណៃ បង្ហោះ Facebook បងឯងហ្នឹងណា Facebook ហ្នឹងវាទៅខ្លួនវាទេ ហើយបងវាទៅខ្លួនវាហ្មង មួយឆ្នាំវាបកមកវិញម្ដង អូអញ្ចឹងហ៎ ហើយខ្ញុំបានបញ្ជាក់ប្រាប់គេដែរថា មីងមីអើយ ខ្ញុំមិនទាន់ងាប់ទេងាយ អូ ទេ យមិនងាយទេលោកអើយ អាយុវែង បាទ គេទេមកសួរ គេថា គេសួរ ធ្វើប៉ុននៅណា មកខ្ញុំហ្នឹង មែនទេ សួរថាធ្វើប៉ុននៅណា ខ្ញុំថាអត់ទេ ធ្វើប៉ុននៅស្រុក ខ្ញុំថាគាត់ទៅចូលឆ្នាំហ្នឹងណាអូយអ្នកណាគេមើងងាយបងឯងនឹងខុសត្មងហ្នឹង ងាយងាប់ទេ ណាថា ខ្ញុំ ងាប់បងមើល បាទ ស្លៀកសារខោកបយ DJ អី អត់បានទេ មើលឥឡូវថាសុំម្ដងទៀតណាបងណា អាហា ហាប់លេងចេញក្បាលឲ្យទៅស៊ីហាម្ដងទៀតចាណែហ្នឹងទៅស៊ីហ្នឹងហ៎ ទីហើយនេះ ចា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 ហាម្ដងទៀតណាបងណា បងអូនត្រៀមលក្ខ ឆយ ណៈថាចូល ចាអើម្នាងឆយចា ហា ដល់ នៅចូលនៅ ហើយចូលហើយភ្លុក ចាចាអា ភ្លុកមក ហៅឲ្យសួរមកអាចារ្យគេនៅហៅអញ្ចឹងឲ្យវា ឆយអើម្នាងឆយ ដល់ពេលយើងហើយកំនៅទុំនេះកន្ទូចឬខ្ញុំហៅមុំអត់ទេ ចា រៀបពេលចោះអូនជំនាងបងអង្គអីចាំមួយម៉ាត់ពីរម៉ាត់ កែវកុំបាត់ស្គៀមអឹមអៀមតែមិនឃើញកឆយឯងមកស្រីឲ្យកន្ទូចមាសបងចំណងលវលអី ចាតនេថាបង អាចមកលេងសំដីណាជាមួយតាតាស្អាតណាស់ យូរយូរបានជួបពីគ្នាម្ដងកន្លោះស្នេហ៍ស្នងស្រស់អងចា អេខ្ញុំចឹងសម្រស់ខ្ញុំ យូរយូរបានជួបមីគ្នាម្ដងកន្លោះស្នេហ៍ស្នងស្រស់អស់ចា ឥឡូវបានជួបលើវេទិកាណែស្រស់សងហាមានការអី ខ្ញុំការបានហាឆយឲ្យបងប្អូនចាំមកសម្បើមណាស់ ជាសន្ធឹកឆ្អេកឆ្កាស់ ជាដូចម្រាមដៃ ចឹង ច្រើនណាស់ តាក់ទីសៃយើ ឆយឲ្យបងប្អូនចាំមកសម្បើមណាស់ ជាសន្ធឹកឆ្អេកឆ្កាស់ ជាដូចម្រាមដៃ ជាមានទាំងតូចហើយមានទាំងធំ មានទាំងកន្លោះ មានទាំងកមុំ តែខ្លះមេម៉ាយជាទឹកលេងប្តី នៅកំមុំសោះហ្នឹងណា អត់ទេមីង ណែណែណែមីងណាមីងណាឥឡូវមីងណា នោះ អូអញ្ចឹងហ៎ គាត់ថាស៊ីខ្ញុំទឹកលេងទេ ហើយចាំបងឯងគិតតែម៉េចបើគិតតែមិនលេងអញ្ចឹង ខ្ញុំម្លឹងមើលគាត់ទាំងហំដែរហ្នឹងណា កុំខូចទៅស៊ីប្រាប់ឲ្យហើយ បង្ហោះជូនពរ បានជួបមីគ្នាម្ដង នៃកំរោះស្នេហ៍ស្នងស្រងអងចា ក៏អត់បញ្ហាខ្លះហើយ យូរយូរបានជួបមីគ្នាម្ដង នៃកំឡោះស្នេហ៍ស្នងស្រស់អង្គចា ឥឡូវបានជួបប្រុសជាវ៉ាតាប្រុសសង្ហាមានគូឬ ណីអើយ ទូគូទៀតហើយយាយប្រុសបងវានៅទំនេរក៏ប៉ុន្តែទឹកមានគេចូលមកចែចៅ និយាយលេងនិយាយមែនតាស៊ី ហើយយាយរូបខ្ញុំឯនេះក៏ទំនេរបើទឹកមានគេចូលមកចែចៅម្សិលមិញឃើញគេចូលទៅដល់ឪក៏ប៉ុន្តែវាមិនត្រូវខែនឹងឆ្នាំខែឆ្នាំខុសគ្នា គេយកឡាយផ្ទះឲ្យឡាយផ្ទះគេហ្មង ហ៎ គេទាឡាយផ្ទះហ្មង ឡាយផ្ទះគេ ហ៎ ឡាយផ្ទះគេទា5000 5000អី 5000ដុល្លារនោះ វ៉ាវ ហើយថ្លៃទឹកដោះ ថ្លៃទឹកដោះហ្មងទៀត ថ្លៃទឹកដោះ7000ទៀតហ៎ 7000និង5000 13000 បាទខ្ញុំសួរ 12000 ខ្ញុំសួរចុះគូខ្ញុំហ្នឹងចំណាស់ម៉ាន ប្រហែលអូយឲ្យគេដែរ គេថាអាយុ60ជាងហើយខ្ញុំថា60ជាងក៏យកដែរ អញ្ចឹង បាទ អូ ប៉ិនខ្ញុំសួរឲ្យហើយប្រយ័ត្នខ្ញុំជូនលុយទៅហើយអត់មានទឹកដោះណាអាហ្នឹងរឿងគ្នាហើយ អញ្ចឹង អញ្ចឹងយើងមិនយកស្ងាត់ទឹក អូ ដោះ ធម្មតាទេអាហ្នឹងគេនេះចាស់ចំណាស់ហ្នឹងឯងដឹងថាថ្លៃទឹកដោះរបៀបម៉េចថ្លៃផ្ទះរបៀបម៉េច ខ្ញុំដឹងអញ្ចឹងបានថាដល់ទៅពេលជូនទៅតិចថាអត់ទឹកដោះ អូអញ្ចឹងហ៎ ទឹកដោះហ្នឹងទឹកដោះអី ហ្នឹង មិនមែនទឹកដោះយើងធម្មតាហ្នឹងទេគេថាទឹកដោះហ្នឹងការរៀបមង្គលការថ្លៃទឹកដោះម្ដាយគេហៅថាខាន់ស្លាហ្នឹងឯង ហ្នឹងហ៎អូ